កន្លែងនេះកាលខែវស្សាទេសភាពស្អាតមានដើមព្រិចមានផ្កាចហួយផ្កាចហួយខាងនេះភ្លើងឆេះក្នុងវាលអស់លីងញោមហើយរដូវផ្សិតដុះដែរតាមវាលនេះអូឬសំលេងរីទៅក៏ព្រោះម្យ៉ាងទៅញញោមកន្លែងថ្ងៃនេះគឺថ្ងៃទី9ថ្ងៃទី10ចូលថ្ងៃទី10ញោមខែមីនាឆ្នាំ2020វាលអាត្មាជួចិត្តមកច្រើនពីកន្លែងនេះនៅឆេះនឹងវាអស់ញោមតែនៅព្រៃក៏ស្រួលម្យ៉ាងដែរមិនបាច់ប្រើម៉ាស់ប្រើម៉ាំងស្រួលបាត់បាក់ញញៃនៅព្រៃស្ដាប់លេងលីរីជាមួយស្មៃនេះ